យ៉ាងណាដែរនេះជាសម្រាប់ឈុតតំណាងជាតិរបស់ប្រទេសអាស៊ានបង្ហាញខ្លួនកាលពីយប់មិញនេះបងប្អូនជាទីគោរពរាប់អានកាលពីយប់មិញនេះមានការបង្ហាញឈុតនៃពិសេសពិសេសផ្សេងៗគ្នាបង្ហាញអំពីវប្បធម៌និងសិល្បៈក៏ដូចជាវប្បធម៌នៃការស្លៀកពាក់បែបបុរាណមើលទៅពោពេញទៅដោយអត្ថន័យនិងបង្ហាញអំពីប្រទេសទាំង 5 នៅក្នុងតំបន់អាស៊ានដែលត្រូវបានបញ្ជូនបៃខានារីតំណាងឲ្យជាតិរបស់ខ្លួនដើម្បីប្រកួតនៅក្នុងប្រទេសអ៊ីស្រាអែលនៅក្នុងសម្រាប់បបកញ្ញាចក្រវាលយ៉ាងណាក៏ដោយចំពោះការប្រកួតនេះកំពុងតែធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅទូទាំងពិភពលោកស្របពេលដែលបបកញ្ញាទាំងអស់គឺសុទ្ធតែមានការបង្ហាញនៅលក្ខណៈផ្សេងៗគ្នានៃវប្បធម៌ផ្សេងៗគ្នាករណីដែលបង្ហាញវប្បធម៌នៃរូបភាពចម្រុះបែបនេះ គឺបង្ហាញឲ្យឃើញថាប្រទេសនីមួយៗសុទ្ធតែមានការវិវត្តផ្សេងៗគ្នាដោយឡែកការប្រកួតនេះផងដែរយើងងាកមកមើលប្រទេសថៃបបកញ្ញាមកពីប្រទេសថៃវិញគឺមានទម្ងន់រហូតដល់ 71 គីឡូហើយមានកម្ពស់វិញខ្ពស់ដែលនាងនឹងជាជនជាតិថៃរស់នៅក្នុងប្រទេសអូស្ត្រាលីយ៉ាងណាក៏ដោយការបង្ហាញនេះក៏បានបង្ហាញឲ្យឃើញផងដែរថាសម្រាប់តំណាងមកពីប្រទេសនានានៅក្នុងតំបន់អាស៊ានតារាកំសាន្ត កាលពីយប់ថ្ងៃទី10ខែធ្នូឆ្នាំ2021នៅវិលៀមម៉ង12យប់កន្លងទៅនេះមហាជននឹងប្រិយមិត្តដែលជាแฟนๆតែងតែនិយមតាមដានទស្សនាគាំទ្រការប្រកួតបវកញ្ញាប៊ីយូធីភីកែនដែលច្បាស់ណាស់គឺពិតជាបានជ្រាបរួចទៅហើយអំពីការប្រកួតវគ្គឈុតតំណាងជាតិនីមួយៗគឺឈុតហែលទឹកនិងឈុតរៀបត្រីស្រមោលសនៅក្នុងការប្រកួតនេះផងដែរ កម្មវិធីបវរកញ្ញាឯកចក្រវាលលើកទី70ដែលប្រារព្ភឡើងនៅក្នុងប្រទេសអ៊ីស្រាអែលយ៉ាងណាក៏ដោយបើយើងងាកទៅមើលសម្រាប់បវរកញ្ញាឯកនិងរូបភាពតំណាងឲ្យជាតិនីមួយៗនៅតំបន់អាស៊ាននៅក្នុងការប្រកួតឈុតតំណាងជាតិឯណេះវិញយើងឃើញថាបេក្ខភាពតំណាងនៅតំបន់អាស៊ានដែលមានការលេចធ្លោនិងសម្រស់ស្រស់ស្អាតមួយបែបម្នាក់ៗដែលមើលទៅពោពេញទៅដោយអត្ថន័យហើយជាពិសេស ឈុតតំណាងជាតិទាំងនោះគឺមានបង្កប់ទៅដោយអត្ថន័យតំណាងឲ្យប្រទេសរបស់ពួកគេរៀងៗខ្លួនដោយនៅក្នុងនោះផងដែរយើងងាកមកមើលទី1ឈុតតំណាងជាតិនៃកម្ពុជាដែលមើលទៅពិតជាស្រស់ស្អាតមែនទែនដែលពោពេញទៅដោយអត្ថន័យដែលបង្ហាញឲ្យឃើញថារត់តែអស់ចានឹងទី2ឈុតតំណាងជាតិថៃដែលមានការស្លៀកពាក់ដែលដើរដោយកញ្ញាមានគីឡូ 71 គីឡូ នៅក្នុងនោះផងដែរទី3ឈុតតំណាងជាតិរបស់ប្រទេសវៀតណាមនិងទី4ឈុតតំណាងជាតិរបស់ប្រទេសហ្វីលីពីននិងទី6ឈុតតំណាងជាតិរបស់ប្រទេសភីលីពីននិងទី6ឈុតតំណាងជាតិមកពីប្រទេសសិង្ហបុរីនៅក្នុងនោះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like